สัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตุติยัมปิสังฆังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิพุทธังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิธัมมังสรณังกัจฉามิตติยัมปิสังฆังสรณังกัจฉามิติสารณะกะหะนังปริปุณังปนาติปตาเวระมะนิสักขาปะตังสมาติเยมิปนาติปตาเวระมะนิสักขาปะตังสมาติเยมิอัตตเนติเนเวระมะนิสักขาปะตังสมาติเยมิอัตตเนติเนเวระมะนิสักขาปะตังสมาติเยมิอเมสุมิจฉาจาราเวระมะนิสักขาปะตังสมาติเยมิมุสาวติเวระมะนิสักขาปะตังสมาติเยมิมุสาวติเวระมะนิสักขาปะตังสมาติเยมิสุราเมระยะมัจจปมาตัฏฐานาเวระมะนิสักขาปะตังสมาติเยมิอิมานิปัญจสักขาปะเตียนิสาทุกังกัตถวาอปมาเตเนนิจกลังสัมมาระเขตเปียงไสเลนะโสกะตังยันเตไสเลนะโภกะสัมปติไสเลนะนะปุตังยันเตตัสมาไสลังวิโสทะเยสัจจาโมเสเทสนาโสอนุโมทนีโอกาสะพระเมียจัลโลกาธิปไตยสหัมปไตยกตัญญลิอันติวรังอาญาจัตถะสันติยะสันถาปะระยะจิริกาเตเสโตโห
Mang nô cam bê mang bê giang sát thẻo ngọc thiêu đâm vịt nhạc chanh chạc ca giang Sọt ta nhạc biên thiang am vinh khóm a cha mang a cổ đa giòn to chắc tô sa chất đen đen Pháp phù thân đây dĩ và đây xa giác ma chế tu ti giang phê Ta ti giang phê pramia chạc lô ca thi phát tích sa hãm bát tay các thanh như ly con đi marang Anja cha tha san tay cha sát cả và đặc cha Jirika te say tao Mang nô cam bê mang bê giang sát thẻo ngọc thiêu đâm vinh nha chanh chạc ta giang sát tanh chạc biên thiang am vinh thom a cha mang a cổ đa giòn to chạc tô sa chất đen đen Pháp phù thân đây dĩ và đây xa giác ma chê ác nô mô tà ni Trong trạm sạp lâm phía sắp theo mô vi sê tê sà nát Đào thủ lục sắp và tiết nhang tham và tiết nhang Chỉ tiết tết sắp và đắc tâm khó mà đắc tết Chỉ tiết tết sắp và đắc sáu khó mà đắc sáng Chỉ tiết tết xấu ác nô mô tà ni Nạ mô tassa hạ cầu hạ tao a re hạ tao sama sambuddhassa Nam mô tassa hạ cầu hạ tao a re hạ tao sama sambuddhassa Nam mô tassa hạ cầu hạ tao a re hạ tao sama sambuddhassaទូលប្រោះបង្គំខ្ញុំបករណាជាម្ចាស់សូមគ្រួញក្រាបអភិវ័នបន្ទន់កាយវាចាចិត្តក្រាបសំពះនមស្ការទិសដៅចំពោះគុណព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយអំណាចនៃកិរិយានមស្ការចំពោះគុណព្រះរតនត្រ័យទាំង3ដែលនៅខ្លីមកប៉ុណ្ណេះសូមសិរីសួស្តីជ័យមង្គលវិបុលសុខាមហាប្រសើរកើតកើនចម្រើនមានដល់អាយដាមលោកជំទាវញាតិញោមសាធុសប្បុរសជាពិសេសគឺញាតិញោមដែលជាឥស្សរាធិបតីសម័យអ្នកផ្ដើមទានប្រធានផ្ដើមកុសលគ្រប់រូបស្ថិតនៅក្នុងពេលវេលាគ្រាឱកាសនេះញោមញាតិសាធុសប្បុរសទាំងអស់ដែលជាឥស្សរាធិបតីសម័យអ្នកផ្ដើមទានដែលត្រូវជាក្រុមគ្រួសារនៃសពក្នុងនោះមានលោកស្រីថនគំយុនដែលត្រូវជាភរិយាលោកនួនពិរៈនិងលោកស្រីអ៊ុំរតនាព្រមទាំងបុត្រទី2អ្នកស្រីនួនធីរីនិងលោកសេងវណ្ណរិទ្ធព្រមទាំងបុត្រកញ្ញានួនភាវីរួមអន្លើដោយក្រុមញាតិសាច់សាលហិតទាំងអស់នៅក្នុងពេលវេលាគ្រាឱកាសនេះលោកបានប្រារព្ធនៅពិធីឈ្មោះថាបុណ្យតម្កល់សពក៏ដូចជាបុណ្យជាបណកិច្ចដែលបានតម្កល់និងរៀបចំដើម្បីធ្វើជូនចំពោះសពរបស់លោកនួនគំហេងដែលលោកបានទទួលមរណភាពកាលពីថ្ងៃអាទិត្យ7រោចខែចេសឆ្នាំមមីអត្តស័កពុទ្ធសករាជ2570នឹងត្រូវថ្ងៃទី7ខែមិថុនាឆ្នាំ2026វេលាម៉ោង 3:53 នាទីរសៀលក្នុងជនមាយុ62ឆ្នាំដោយរោគាពាធស្ថិតនៅក្នុងពេលវេលាគ្រាឱកាសនេះឥស្សរាធិបតីសម័យអ្នកផ្ដើមទានប្រធានផ្ដើមកុសលអន្លើដោយក្រុមញាតិ
សាច់សាលហិតទាំងអស់លោកបានរៀបចំពិធីបុណ្យតម្កល់សពនេះតាំងពីថ្ងៃមរណភាពរបស់លោកនួនគំហេងរហូតមកដល់ថ្ងៃនេះគឺជាថ្ងៃអង្គារ9រោចរនោចខែចេសឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ដែលត្រូវនឹងថ្ងៃទី9ខែមិថុនាឆ្នាំ2026ក៏បានប្រារព្ធនៅពិធីនេះដោយតាមទំនៀមទម្លាប់ក្រឹមអធិបតីភាពរបស់ញោមអាចារ្យជាអធិបតីក្នុងការដឹកនាំកម្មវិធីបុណ្យប្រារព្ធទៅតាមទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាដែលមានតាំងពីបរមបុរាណមកក្នុងវេលាគ្រាឱកាសនេះក៏បានរៀបចំពិធីបុណ្យនឹងជាបន្តបន្ទាប់ក្នុងនោះមានការធ្វើនៅកិច្ចសង្ឃតាតេខេណានុបទានផងអរតនីនិមន្តព្រះសង្ឃស្វាត់ជាយនៅប្រធរអញ្ជើញញាតិញោមស្វាត់ជាយនៅប្រធរនមស្ការព្រះរតនត្រ័យក៏ដូចជាមកកាលឥឡូវនេះគឺអរតនីធម្មកថាសម្ដែងព្រះសទ្ធម្មវិសេសទេសនាក្នុងនោះដើម្បីប្រម៉ែប្រមុំពូតផ្ដុំនៅមហាកុសលដែលកើតចេញអំពីការបំពេញទានរក្សាសិលចម្រើនមេត្តាភាវនាស្ដាប់ធម៌ទេសនាក្នុងន័យឧទ្ទិសមហាកុសលជូនទៅដល់ញោមទាយុនួនគំហេងដែលលោកបានចែកឋានទៅកាន់លោកខាងមុខស្ថិតនៅក្នុងពេលវេលាគ្រាឱកាសនេះអង្គអាត្មាភាពនឹងបានឱកាសនឹងលើកយកនៅព្រះសទ្ធម្មមកដើម្បីសម្ដែងចែកជូនញោមញាតិសាធុសប្បុរសពុទ្ធបរិស័ទទាំងអស់ដើម្បីបានជាទីសន្តាប់និងធ្វើការពិចារណាក្នុងអាយុជីវិតនិងសង្ខាររបស់យើងទាំងឡាយដែលកំពុងតែរស់រានមានជីវិតនៅពេលបច្ចុប្បន្នក្នុងកាលដែលយើងបំពេញបុណ្យកុសលឈ្មោះថាបុណ្យតម្កល់សពឬក៏បុណ្យជាបណកិច្ចនៅក្នុងពេលវេលាគ្រាឱកាសនេះញោមញាតិជាពុទ្ធបរិស័ទសាធវោហើយញាតិញោមជាពុទ្ធបរិស័ទទាំងឡាយក្នុងពេលវេលាឱកាសនេះសប្បុរសញាតិញោមដែលបានបំពេញនៅពិធីបុណ្យឈ្មោះថាបុណ្យតម្កល់សពឬក៏បុណ្យជាបណកិច្ចក្នុងទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងតាំងពីបុរាណណាចារកន្លងមកក្នុងកាលដែលយើងមានញាតិមិត្តសាច់សាលហិតដែលបានចែកឋានទៅគេតែងតែរៀបចំនៅពិធីបុណ្យតម្កល់សពនេះឯងគឺថាបើទោះបីជាបុគ្គលនោះស្ថិតនៅក្នុងឋានៈណាស្ថិតនៅក្នុងវណ្ណៈណាស្ថិតនៅក្នុងតួនាទីណាក៏ដោយដូច្នេះគឺថាពិធីបុណ្យតម្កល់សពគឺតែងតែបំពេញតែងតែធ្វើត្រូវតែបំពេញត្រូវតែធ្វើដូច្នេះមុននឹងបានលើកយកនៅពិធីបុណ្យជាបណកិច្ចនេះមកសម្ដែងចែកជូនញោមញាតិពុទ្ធបរិស័ទសាធុសប្បុរសទាំងអស់អាត្មាភាពនឹងលើកយកនៅធម្មីកថាមួយកន្លែងដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គបានត្រាស់សម្ដែងទុកមកហើយព្រះគន្ធរចនាចារ្យក្នុងនោះពុទ្ធឃោសាចារ្យលោកបានចងក្រងទុកនៅក្នុងគម្ពីរវិសុទ្ធមគ្គភាគ2ដែលមានបទបាលីថាសត្តានញ្ញហេជីវិតាំងព្យាធិកាឡោចតេហនិខេបណាំងកតិបញ្ចេតេអនិមិត្តាជីវលោកាស្មឹងអនិមិត្តាអ្នកនាយរេក្នុងបគាថារបស់
ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងដែលព្រះអង្គត្រាស់សម្ដែងមកប៉ុណ្ណេះបើប្រែទៅជាភាសាខ្មែរយើងបានសេចក្តីថាជីវិតរបស់សត្វទាំងឡាយឬក៏ធម៌ទាំងឡាយមាន5ក្នុងនោះគឺសំដៅទៅលើជីវិតមួយសំដៅទៅលើព្យាធិមួយសំដៅទៅលើកាលមួយសំដៅទៅលើការដាក់ចុះរាងកាយមួយនិងកតិមួយរបស់សពសត្វទាំងឡាយគឺអ្នកណាម្នាក់កំណត់មិនបានឬក៏គេដឹងមុនមិនបានក្នុងរបៀបដែលលោកប្រែនៅក្នុងភាសាបាលីហៅថាប្រែលោតប្រយោគក្នុងនោះលោកប្រែថាសត្តានញ្ញហេនឹងមកពីសត្តានឹងនឹងហេមែនពិតធម្មារីធម៌ទាំងឡាយបញ្ច5យ៉ាងជីវិតាំងចៈគឺជីវិតមួយព្យាធិចៈគឺព្យាធិមួយកាឡោចៈគឺពេលវេលាមួយទេហនិខេបណាំងចៈគឺការដាក់ចុះនៅរូបរាងកាយមួយកតិចៈគឺកតិមួយសត្តាnăngរបស់សត្វទាំងឡាយជីវលោកាស្មឹងក្នុងជីវលោកេណចេគឺនរណាម្នាក់អនិមិត្តាកំណត់មិនបានកេណចេគឺនរណាម្នាក់អ្នកនាយរេមិនគប្បីដឹងមុនបានក្នុងពុទ្ធគាថាប៉ុណ្ណេះដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គបានត្រាស់សម្ដែងមកបើយើងគិតជាមាតិកាធម៌មាន5ជាមាតិកាធម៌ទាំងឡាយ5យ៉ាងរបស់សត្វទាំងឡាយគឺគ្មានបុគ្គលណាម្នាក់អាចដឹងមុនបានទេគ្មានបុគ្គលណាម្នាក់អាចកំណត់មុនបានទេដូច្នេះនៅក្នុងលោកយើងនេះញាតិញោមសាធុសប្បុរសទាំងអស់មានរឿង5ដែលគ្មានបុគ្គលណាម្នាក់អាចទាយមុនបានពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គត្រាស់សម្ដែងថាជីវិតសំដៅទៅលើការរស់នៅមួយជាធិសំដៅទៅលើជំងឺឈឺដំកាត់បៀតបៀនមួយកាឡោពេលវេលាសំដៅទៅលើពេលវេលានៃការរស់នៅឬពេលវេលានៃសេចក្តីស្លាប់នឹងមួយការដាក់ចុះនៅរូបរាងកាយមួយនឹងដំណើររបស់កតិរបស់យើងផ្លាស់ពីអត្តភាពមួយទៅអត្តភាពមួយនឹងគឺថាគ្មានបុគ្គលណាម្នាក់អាចកំណត់បានគ្មានបុគ្គលណាម្នាក់អាចដឹងមុនបានទេសូមចម្រើនពរញាតិញោមសាធុសប្បុរសទាំងអស់ឲ្យបានជ្រាបថាក្នុងមេតិកាធម៌ទាំង5នេះតើមានសេចក្តីយ៉ាងដូចម្ដេចខ្លះហើយព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងបងឲ្យចង់ឲ្យយើងទាំងអស់គ្នានឹងពិចារណាដូចម្ដេចខ្លះពីព្រោះត្បិតអីថាក្នុងកាលដែលព្រះពុទ្ធព្រះអង្គត្រាស់សម្ដែងពធមកនេះគឺដើម្បីចង់ឲ្យយើងទាំងអស់គ្នាបានស្ដាប់និងបានយល់បានពិចារណាក្នុងអត្តភាពរបស់យើងពេលដែលយើងកំពុងនៅរស់ត្បិតថាមនុស្សសត្វទាំងអស់ដែលកើតមកដែលកំពុងមានជីវិតនេះគឺថាក្នុងនោះអាចធ្វើនៅអំពើបានគេហៅថាកម្មញ្ញុតាកាយសៈកម្មញ្ញុតាបានសេចក្តីថារូបរាងកាយរបស់យើងនេះអាចនៅបំពេញកិច្ចការងារកើតអាចនៅធ្វើបុណ្យបានអាចនៅស្ដាប់ពធទេសនាបានអាចធ្វើទានក៏បានអាច
xa sal của ban ai chấm rơn mê ta phía vần nia nâng của bàn nâng khăn cá để cài ra bọc dương của bông rùa nơi của vấn đề khăn cá ná bê để cài ra bọc dương ní rồi lột từ hói cài ra bọc dương ní bay thliê từ hói cài ra bọc dương ní slap bát từ hói mình miên bê mình viên bê lia mình miên ở các đàm bấy nâng bầm pinh nơi cách ca nghĩa tầng ọ nút bàn tê Xôm chùm rơn bơ nhiệt nhôm bột bò rì sắt xa thụ sập bờ rọ tầng o hỏi bàn triệp tha Khăn cao để dương ruột nơi bàn mùi thằng ngày ní cứ chỉ liếp, cứ chỉ phóp, cứ chỉ prên, cứ chỉ sầm nang nó là o cài pê Khăn cao ruột nơi trầm tay mùi thằng ngày ní Khmiên đầm lay lôi cả ẻ ná nâng ai dọc một đồ bàn đê nhiệt nhôm Bộ cô đại ban slap từ hơi nơi khăn ngày mà sơ cái đây khăn ngày này cái đấy mua tha bầm miên ở các đầm bay bầm pin nữ sẽ cái đây là o bầm pin nữ bon nơi khăn ngày ní rồi có khăn ngày ai bàn lời đời lấy sầm rạp nhôm nhiệt xa thụ sập bờ ra đằng o đây có bông nơi miền phải chôn nó cứ tha ai bầm pin ai thưa nữ sẽ cái đây là o bàn đôi chân này và bút bóng bàn tra sầm đây nơi bọt thò đàm bay ở dương tầng o khné đây công pông miên ở dụ chỉ vật rồi nơi nước bán thưa ca tre ri bàn thưa cá sắc xa bàn thưa cá picharana đầm bay bầm pin đầm bay sần xóm nơi bon nơi cổ sol sần xóm nơi sẽ cái đây là ó không ở các đây dương cầm pung ruột này thật tớ ăn tận đây tiền pram đại bộ bút bang tra sầm đây mau thả thoa pram giang đại kia cầm nót ba đại kia đăng môn một ba này đại dương tầng o kia đăng môn ba nước miền này giang mấy tì muối chi vì tăng cứ chỉ vật bố cứ ca ruột này xôm chùm rơn bơ nhiệt nhôm bột bò đầy sắt xa thu sọc bà ra tầng o tha chỉ vật nâng pre màu vĩnh tha ca ruột nữ tại dương ai sầm qua ta mà dạ chol a sa sa pa sa cứ chol đọ đằng hàm chánh nâng chol đọ đằng hàm trồ nông ca na từ nơi miền cho độ đằng hàm chênh cho độ đằng hàm chỗ nắng son là mót tha nhiệt nhôm nơi ru hai ấy ta ca na cho độ đằng hàm chênh cho độ đằng hàm chỗ nắng việc bát việc ngạt tới lên miên nắng son là mót tha nhiệt nhôm chụp ru hai son là mót tha nhiệt nhôm slap hai dân ca ru nơi dương tầng o khnia tầng atma có bông từ ru nơi ở nhô mà cha có bông từ ru nơi nhiệt nhôm tầng o rùm tầng nhôm chùm tiêu có bông từ ru nơi có bông ở miền bờ chun nhiệt nhôm bút bò để sát xa thu sập bà ra tầng o nâng có bông từ miền bờ chun tầng o khnia nâng ạ được dùng qua tha nơi cầm ra cái cầm ra vị cha cầm ra chất hơi sầm qua tròn thà miền cho độ đằng hàm chánh cho độ đằng hàm châu chân bàn cha quạt đam thà khăn ca rùa nữ côn chơi tầng o plek ấy của plek cho bên là còn plek độ tà hàm tập plek độ tà hàm cọt trên lục bul kia lục bul ai nhớ nhốn chẳng khăn ca đeo dương rùa nữ ní nhiệt nhôm của bút băng tra sầm đầy tha táo dương ai đâm môn bàn thế thà dương rùa bànประมาณ năm ai tì môn tế thà dương rùa ban mà rời cho năm rùa ban mà phây cho năm rước cao sập cho năm bay sập cho năm
อดอายกับนอดบานเตอดอายตูตีบานเตขนมกาลได้สัตว์ชั่วโมงถ่ารู้นี่เหยียดโยมกี่รอบตั้งปีไงเจ้าจับประเดสอนที่ไงเจ้าจับประเดสอนที่นึ่งชั่วโมงถ่าสัตว์ได้ปีปลุกกาลในการุในระบบมนุษย์สัตว์ต้องเอากี่ใจจีปีกาลตีมวยเกี่ยหาทาปัดเดซอนที่กาลเดซอนที่กาลรอบจับตั้งปีเนตีดมบงในการจกจับปัดเดซอนที่นั่งชั่วโมงทาเมียนจีวัดเฮ้ยดอลเปลกาลตีปีชั่วโมงทาประวัติกาลขนมบุพุทธศาสนาเกี่ยรอบอย่างไม่รอบขนมกาเลยจกจับประเดซอนที่ขนมเนตีดมบงปรบปรึกเตอตังเนื้อขนมกัวบานปั่มเปิลทั้งไงลูกเอาชมัวทากะละเลียกาลสัตว์ได้จกจับประเดซอนที่ขนมกัวมาได้ดมบงน้องโดจิตตึกในปริญละเงาทลาเหยียดโยมได้เมียนและคณะละอัตโตบรมัดสคมบ่มพอดไอ้กิโยกสลาบตรีรวมตรีได้เมียนละคณะต้นเตยจะลุให้กิระลอเจนอริยะจราดองตักในเปรนละเงาทลาโนวิจวบในนังรวมตรีนังตักปปันนะสัตว์เจ้าจับประเดซอนที่ขนมอโตนังตักปันดังได้จังรู้ในแบบนังมาสับปดาขนมบัดท้อโลกเอาชมัวทากะละเละกะละเละกาลไอ้ดอลเปกาลตีปีขนมมวยสับปดาเตียตักนังปลายจะเมียนปอกระหอมเปลืองโดยตักได้เกลียงสัจมวยสัปดาเตียเกหาทาอัมปุเตกาลไอ้ดอลเปลวิวอดมวยสัปดาเตียตือสัปดาตีใบตือเชียเละกันนะเธอโดยจะหุยนะโดยnhiệtโยมทรอบทั่วบังไอมจะหุยนั่นคือเธออย่างปันไตมันตอนตือเชียดมเดขนมสัปดาตีใบให้ดอลเปลสัปดาตีบัวนั่งวิวอดตือโดยเชียดมในสัจกูดมในสัจจุกมาดมในกิจการนังชมัวท้าขันเนกาลนังกาลตีบุญไอ้ดอลเปลกาลตีปรำชมัวท้าปัญจสาขาปัญจสาขากาลนังสัมได้ตัวเลือดอกเนื้อได้ปีกบาลมวยนังจืงปีเอาชมัวท้าดอกเนื้อเปล่าปรำอย่างขนมนังเอาชมัวท้าปัญจสาขากาลจังเหยียดโยมปดบริษัทสัตว์จงจับประเดซอนที่ขนมกัวมาได้ดบงนั่งแมนเจงเมาจิมนุษย์มองเตยโยมคือวิวัฒน์ตามกาลเมียนกะละเละเมียนอัมปุเตะเปเสกันเนปัญจสาขาวิวัฒน์บานปรำสัปดานั่งจับปีประมวยสัปดาลางเตยละโหดดอลผมบุญคายดับไงพดไปนั่งตึกประสูจะก็ประสูจะอดโตนั่งแกหาทปวัติกาลจังกาลในการุณรบสัตเมียนปีชมัวทาปะเดสันธิกาลมวยชมัวทาปวัติกาลมวยขนมกาลตั้งปีนั่งเหยียดโยมปดบริษัทตั้งอ้อยืงสัตตตรึประชมมุกนั่งสิกได้สลับกรุบขณีตั้งอ้อสอบสัตเนคลังเกิดมาประเดซอนที่ขนมกัวมาได้บานแต่สัปดาห์ตีมวยก็สลับตะวิญสัตว์คลาสัปดาห์ตีปีก็สลับตะวิญสัตว์คลาสัปดาห์ตีใบสัตว์คลาสัปดาห์ตีบุญสัปดาห์ตีปรำก็สลับตะวิญสัตว์คลาสลับในไงปโสดไงฉลองตันเลสัตว์คลาเกิดบานมาแค่มาชนำปีชนำใบชนำปรำชนำดอบชนำก็สลับตะวิญสัตว์คลาบานอายุ50-60ชนำ70ชนำ80ชนำ90ชนำ100ชนำก็ดอลนึกสิกได้สลับนั่งตะวิญ
โดยฉะนั้นดำเนินในการรวมในตั้งปีเนตีดำบงเราบอกมนุษย์สัตว์ต่างอ้อหยัดโยมในเรือแผ่นใดนั้นขมีนครูนาอาจมาตูตีบานตีฐานะบกลกอนี้กอดอาจรัวบานปนในชนามบกลนูมวยกอดอาจรัวบานปนนชนามกอดเถอสลับขนมอายุปนในกอดเตยสลับขนมอายุปนนคือถ้ามันเมียนนามันเนี่ยอาจกำนอดบานตีโดยฉะนั้นบานจีเปรียสมาสัมพุทธปองตรัสสำแดงทางการและอนิมิตกะปองตรัสสำแดงทางชีวิตอนิมิตกะปูลคือการรู้ในระบาดสัตว์นั้นกำนัดอัดบานให้ดอลเปลตีปีสำแดงแต่เลิบเชียที่จงื้อชื่อดำการเบียดเบียนเหยียดโยมสาธุสับบรอต่างอ้อขนมจีวัตระบาดเยอะในการมาหายตัวใบเจเนียเมียนไกรตัวใบเจเนียกรอไกรตัวใบเจียมนุษย์ทัดในขนมวันนักนาก็ได้ตัวใบเจียนเนียปลาจุนเปียลกับไว้ปิตูบันดัดอัฐเก้าวัดนิสัตปัญญาวันเนียเจเนียดังก็โดยเจียนเนียประพฤติอำเภออักระเมียนเจ้ารกรรมเจดามบุคคลต่างอ้อนั่นคือท่าซอสแต่เจนเนี่ยมีนจุ่มงื้อชื่อดำกัดนั่งกรบเขียขนมทวากรีมนุนโสดโลกสำแดงทาปะหุตกเขาอายังกายยาวปะหุอตินโวทารูปเรียงกายระบาดเยิงนี้เจียบสมบกระบาดโรคเจียกันไล่ในนอไม่กาดโรคแต่เมียนจุ่มงื้อชื่อดำกัดกรบไปกรบอย่างขนมอาการะ30 ปีหรือ37 อย่างนั่งชื่อดังอ้อเกษาก็ชื่อโลเมียเกษาสะโลเมียรวมนักฆ่าก็เจาะตันตาทำไมแต่เจ้าสบายเมียงแสงสัจนาฮารุสสายเทจังอัตมันเจียงคัวขนมจังแวะกังตีหะแต่ยังเบดดงยะกันนังทลามปัดตั้งประมัดเสมาหังสเลบปโปตุโลยตั้งเชียมเซตูเนื้อโซคลันขับภาษาคลันเลียวเคลาวตกหมดสังเคียในการตักสัมเบาละสิกาตักรมอัลมาตันเตตักโมดมัดตะเกมัดตะลงเกียงคัวขนมจังคัวขนมกบาลระบาดยืงต้องอ้อสดแต่จีกันไล่ปดบรรทุกในรูปสดแต่จีกันไล่บรรดมในจุ่มงือชื่อดำกัดเบียดเบียนนั่งกรบขณีต้องอ้อโยมเยียดสาธุสัพพะรอต้องอ้อโดยเฉพาะขนมจงือต้องอ้อนั่งยืงการเมาขนมมาจีวัตระบาดยืงตาเหยียดโยมอาจซอนเนทานอาจตัวเตียมนอาจเชียกอมนเตถ้าธรรมาอันตรสลับแต่วันดาวจงือไอมวยจงือไอมวยโอดอถ้าขยมตรสลับแต่วันนั่งดาวจงือเลือเชียมอ๋อโยมไอ้เนาะสลับแต่วันยังได้จุ่มงือตักลมไอมโยมไอ้เนาะสลับแต่วันยังได้จุ่มงือเลือดเชียดอาซิดอัดเมียนบกโกลนามันเนี่ยกำนอดบานตัวเตียมนบานเตพออัดเมียนนะเตียบานเนี่ยขนมจุ่มงือต้องอ้อสดแต่อาเธอไอจีวัดระบะยืงสลับสดแต่อาเธอไอยืงกรุบขณีดอลในสิกระไดอันตรายกรุบขณีปั้นแต่ยืงมันอาตัวเตียมนบานลอยสมจำเริญเปาเนียดโยมสาธุสัพพะรอต่างหลายจวนกาลบกลคลานั่งเปเลยชื่อนั่งจมงือชื่อนั่งจมงือเซงดีปันดอลเปแต่สลับจมงือสังนั่งก็มีนน่ะโดยเนียดโยมคลาการจมงือตักโนมแอมนั่งเธอแต่เลี้ยงเชียมจีลานแต่เลี้ยงเชียมหอสัปดาห์มาสัปดาห์เติมมาดองมาสัปดาห์เติมมาดองสู้เราเติมนั่งได้ใบไอ้ถ้าดำใบเลี้ยงเชียมเติมดำใบจีวัดนั่งก็ต่อเตียนบ้านก็เอาไปสลับไอ้จวนกาลเปิดดำนาเติมตอนดอลเป็ดของขวดนาจราจอสลับบาดเงียดโยมเหมือโดยเฉพาะสิกระไดสลับนั่นคือถ้ามันอาจกำนอดมันอาจตัวเตียมนบานเดียขนมกายกตาสติกรรมฐานพระโยกีวจโลกสมได้โลกก็ไปพิจารณาขนมปทอโลกสมได้ถ้าเรียงกายเราบางยืงตั้งไปจงสะดอลจงเชื่องยืนโยม
ក្នុងពធលោកថាមានសត្វតកូវនៅនឹង80តកូលសត្វដង្កូវនៅនឹងរាងកាយរបស់យើងនឹង80តកូលញោមសត្វដង្កូវខ្លះវានៅនឹងសក់សត្វតកូវខ្លះវានៅនឹងរួមសត្វដង្កូវខ្លះវានៅនឹងស្បែកនៅនឹងកញ្ចក់នៅនឹងធ្មេញនៅនឹងសាច់នៅនឹងឆ្អឹងនៅនឹងថ្លើមនៅនឹងប្រមាត់នៅនឹងខួរក្នុងឆ្អឹងនៅគ្រប់កន្លែងទាំងអស់អាស្រ័យនៅនឹងរូបរាងកាយរបស់យើងអញ្ចឹងបានជាលោកសម្ដែងថារូបរាងកាយរបស់យើងនឹងជាសម្បុករបស់រោគគឺជាកន្លែងបង្កើតរោគក្នុងនោះគឺថាលោកសម្ដែងថាសត្វដង្កូវរស់នៅក្នុងកាយរបស់យើងអញ្ចឹងកាយរបស់យើងនឹងដូចឧបមាដូចជាព្រៃស្មសានព្រៃកប់ខ្មោចសត្វដង្កូវដូចជាបន្ទីពេទ្យនៅពេលដែលសត្វដង្កូវនឹងវាឈឺចឹងដូចបន្ទីពេទ្យសម្រាប់ព្យាបាលជំងឺសត្វដង្កូវរូបរាងកាយរបស់យើងឧបមាបីដូចជាសមរភូមិដែលសត្វដង្កូវនឹងវាឆ្លោះគ្នានៅកាលណាវាឆ្លោះគ្នាវាប្រយុទ្ធគ្នាវាច្បាំងគ្នានៅនឹងរូបរាងកាយរបស់យើងហើយដល់ពេលវាច្បាំងគ្នាហើយមានតកូវខ្លះរបួសតកូវខ្លះក៏ស្លាប់ទៅតកូវណារបួសគេយកទៅពេទ្យហើយពេទ្យនៃណាថាពេទ្យនៅរាងកាយរបស់យើងហ្នឹងហើយដល់ពេលតកូវដែលស្លាប់គេយកទៅកប់ចោលទៅកប់នៃណាថាកប់ក្នុងព្រៃស្មសានហើយចុះព្រៃស្មសានហ្នឹងឯណាថារាងកាយរបស់យើងដែរអញ្ចឹងមានន័យថាក្នុងប្រទេសពលគឺរាងកាយរបស់យើងតាំងពីចុងសក់ដល់ចុងជើងនេះគឺថាมันមានកន្លែងណាដែលប្រះចាករោគទេសុទ្ធតែជាប្រភពនៃជំងឺឈឺដំកាត់ទាំងអស់អញ្ចឹងបានជាមនុស្សសត្វទាំងអស់កើតមកក្នុងโลกយើងនេះគ្មាននរណារស់រហូតទេញោមសុទ្ធតែដល់នៅសេចក្តីស្លាប់សុទ្ធតែត្រូវស្លាប់ទាំងអស់ដូច្នេះព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គត្រាស់សម្ដែងថាជំងឺឈឺដំកាត់បៀតបៀនរបស់សត្វទាំងឡាយនឹងគ្មាននរណាអាចកំណត់បានទេហើយដល់ពេលទី3កាលៈអនិមិត្តកៈពេលវេលាពូលគឺការរស់នៅឬក៏ការស្លាប់ទៅវិញរបស់មនុស្សសត្វទាំងឡាយគ្មាននរណាអាចកំណត់បានទេសត្វអត់អាចទៀមទាពេលវេលានៃការស្លាប់បានឡើយស្លាប់ព្រឹកស្លាប់ថ្ងៃស្លាប់យប់ស្លាប់អត្រាតស្លាប់ចិត្តភ្លឺស្លាប់ខែប្រាំងស្លាប់ខែវស្សាស្លាប់ពេលកំពុងរាំងស្លាប់ពេលកំពុងភ្លៀងអត់មានអាណាទៀមទាបានឡើយសេចក្តីស្លាប់នឹងញាតិញោមសាធុសប្បុរសទាំងឡាយទាំងពួងដោយសម័យកាលយើងជំនាន់2019 2020ក្នុងជំនាន់2019 2020ហ្នឹងសម័យកាលកូវីដហើយដល់ពេលអញ្ចឹងទៅញាតិញោមខ្លះគាត់ឈឺគាត់ថាខ្ញុំកណារាល់ថ្ងៃនេះឈឺប៉ុន្តែសុំមកមិនព្រះឲ្យលោកជួយធ្វើម៉េចឲ្យឆ្លងរួចមកកូវីដហ្នឹងទៅកុំឲ្យស្លាប់ក្នុងរដូវកូវីដខ្លាចគេចោទថាកើតកូវីដហ្នឹងអត់មានអ្នកទៅចូលបន់ចាអញ្ចឹងសួរថាសុំបែបហ្នឹងបានទេថាសុំអត់បានទេញាតិញោមតែដល់វេលាត្រូវស្លាប់គឺស្លាប់ហើយអត់មានគិតពេលគិតវេលាទេសម្រាប់ញាតិញោមខ្លះគាត់ថាខ្ញុំកណាបើស្លាប់សូមឲ្យស្លាប់ពេលថ្ងៃកុំស្លាប់ពេលយប់ពិបាករកអាចារ្យខ្ញុំកណាបើស្លាប់ខែប្រាំងកុំស្លាប់ខែភាសាតែស្លាប់ខែភាសាហៅអាចារ្យងាយមកទេតែភ្លៀងហើយសួរថាសុំបានទេថាអត់បានទេញាតិញោមមានអាចារ្យមកក៏ដល់នៅសេចក្តីស្លាប់ម្នាក់ឯងក៏ស្លាប់ដែរឲ្យទៅដល់ពេលវេលាត្រូវស្លាប់ហើយគ្មានអ្នកណាអាចបញ្ជាឬក៏អាចស្នើសុំបានឡើយចំពោះសេចក្តីស្លាប់ហ្នឹងអញ្ចឹងបានព្រះពុទ្ធព្រះអង្គត្រាស់
សំដែងថាកាលៈអនិមិត្តកៈដល់ពេលទី4ទេហនិខេបណៈអនិមិត្តកៈសំដៅទៅលើកន្លែងដែលយើងដាក់ចុះនៅរូបរាងកាយក្នុងគម្ពីរលោកសំដែងថាសត្វខ្លះកើតនៅក្នុងស្រុកប៉ុន្តែដល់ពេលស្លាប់ទៅស្លាប់នៅក្រៅស្រុកក៏មានសត្វខ្លះកើតនៅក្រៅស្រុកតែដល់ពេលស្លាប់ទៅស្លាប់នៅក្នុងស្រុកក៏មានសត្វខ្លះកើតនៅលើគោកតែដល់ពេលស្លាប់ទៅស្លាប់នៅលើក្នុងទឹកក៏មានសត្វខ្លះកើតនៅលើដីប៉ុន្តែដល់ពេលស្លាប់ទៅស្លាប់នៅលើអាកាសក៏មានសត្វខ្លះកើតនៅផ្ទះប៉ុន្តែដល់ពេលស្លាប់ទៅស្លាប់នៅពេទ្យដូច្នេះទីកន្លែងនៃសេចក្តីស្លាប់របស់មនុស្សសត្វនឹងมันអាចណានាកំងបានទេมันអាចណានាសុំបានទេអិរិយាបថនៃការស្លាប់អិរិយាបថរបស់យើងមាន4មានដេកផងមានដើរផងមានឈរផងមានអង្គុយផងក្នុងដេកក្នុងអិរិយាបថដេកអាចនឹងស្លាប់ក៏មានក្នុងអិរិយាបថដើរយើងទាំងអស់គ្នាអាចនឹងស្លាប់ក៏មានក្នុងអិរិយាបថឈរអិរិយាបថអង្គុយយើងទាំងអស់គ្នាអាចនឹងស្លាប់ក៏មានញាតិញោមខ្លះជួនកាលពីល្ងាចនឹងនៅមាត់នៅនិយាយលេងជាមួយនឹងកូនជាមួយនឹងចៅនឹងឲ្យកកោបលឹមឡើងស្រាប់បសម័នអត់ក្រោកូនចៅឆ្ងល់ពេកទៅបើកទ្វារមើលរឹងកញ្ញាងបាត់ញាតិញោមមើលដូច្នេះក្នុងអេរិយាបថដេកដែលយើងសម្រានទៅនឹងក៏អាចធ្វើឲ្យយើងស្លាប់បានអង្គុយក៏ស្លាប់បានដែរឈរក៏ស្លាប់បានដែរដើរក៏ស្លាប់បានដែរអញ្ចឹងដេកដើរឈរអង្គុយក្នុងអេរិយាបថណាមួយទីណាក៏ដោយសុទ្ធតែដល់នៅសេចក្តីស្លាប់អញ្ចឹងបានក្នុងពធលោកសំដែងពុទ្ធលោកឧបមាថាបើឆ្អឹងរបស់យើងបើសាច់ឈាមរបស់យើងអត់រលត់រលាយទៅជាមួយផែនដីទេណាញាតិញោមគ្រាន់តែឆ្អឹងសាច់ឆ្អឹងឈាមរូបរាងកាយរបស់យើងនៅលើផែនដីនេះគំនោត្រឹមកដូច្នេះនៅលើផែនដីនេះកន្លែងណាក៏យើងធ្លាប់ស្លាប់ដែរកន្លែងណាក៏យើងធ្លាប់ស្លាប់អិរិយាបថមួយណាក៏យើងធ្លាប់ស្លាប់ដែរដូច្នេះយើងអាចកំងបានទេអើយដល់ពេលធម៌មិនទៀងទី5ធម៌កំណត់មិនបានទី5គឺសំដៅទៅលើកតិអនិមិត្តកៈកតិអនិមិត្តកៈនេះគឺដំណើរនៃការចោតិនិងបដិសន្ធិវិញសត្វទាំងឡាយដែលចោតិហើយទៅបដិសន្ធិក្នុងកំណើតថ្មីគ្មាននរណាម្នាក់អាចកំណត់បានទេញាតិញោមក្នុងបដិសន្ធិថ្មីបើយើងគិតអំពីឋានមានរហូតដល់31កន្លែងក្នុងនោះមានអបាយភូមិនរកប្រេតតិរិឆានអសុរកាយ5អបាយភូមិ4មនុស្ស1 5ហើយនឹងឆកម្មវចរៈ6 11ជាន់ឋានទេវតាមានរូប16ជាន់ឋានទេវតាឥតរូប4ជាន់ត្រូវជា31ជាន់ឬ31កន្លែងដែលជាកន្លែងសម្រាប់សត្វស្លាប់ហើយទៅកើតស្លាប់ហើយទៅកើតស្លាប់ពីអីក៏ទៅកើតប្រឈមក្នុងការកើតនៅក្នុងទីកន្លែង31កន្លែងនឹងដែរប៉ុន្តែសួរថាតើយើងម្នាក់គ្រប់គ្នាទាំងអស់នេះតើទៀងទេស្លាប់ពីកតិមួយទៅកើតកតិមួយទៀតឧទាហរណ៍ថាមនុស្សម្នាក់ដែលធ្លាប់តែកើតមកជាមនុស្សស្លាប់ទៅវិញត្រូវតែកើតមកជាមនុស្សម្ដងទៀតថាអត់ទៀងទេពីព្រោះសត្វលោកជាយុទ្ធពីទេវតាមកកើតមនុស្សក៏មានជាយុទ្ធពីមនុស្សទៅកើតជាមនុស្សក៏មានជាយុទ្ធពីមនុស្សទៅកើតក្នុងកំណើតដតីមាននរកមានប្រេតមានតិរិឆានមានអសុរកាយឬក៏មានទេវតាហ្នឹងក៏មានសម្បរិវត្តន្តេថាជីវិតរបស់សត្វនឹងប្រព្រឹត្តវិលវល់គ្មានបុគ្គលណាម្នាក់អាចស្នើសុំបានទេឬក៏បុគ្គលណាម្នាក់អាច
đầm rai đầm rong thằng này slap tới thử tập nom ở từ cao không tì ní nom ở từ cao không than nó cứ thà tê nhiệt nhôm sa thu sập bà đó ắt miên là na ai cầm nọt bản thế sai hỏi từ lươn thì say cam cà co sang mau ca bẩm pinh mau nó cứ thà nom ở từ cao không tì na pi để dương muôn nó slap mẹ ở nát son chỉ quan là chất ở bỏ dương chắp ban nơi ở ram mùi ná căn dọc nơi ở ram mùi nút nâng từ bà đệ son thị không cầm nào thầy đôi chứ nế thọ tầng lai pram giang ní dương tầng ọc nia cầm nọt mình bàn bắn tay prasama samput chi mà chắc bà râm makru này dương và ông tra sầm đành tha mấy sầm đành tha bọc cô na để bàn bầm pinh bọc cô na để thưa nơi xịt cái đây ló rồi men miên sâu cả tệ chi ở rầm bọc cô na để ban bầm pinh nơi cam à cọ pư à cọ bọc cô nu miên tốc cả tệ chi ở rầm đôi chân đấy xôm chầm ran pơ nhiệt nhôm sa thu sập bà rọt đằng o tại dương cọp bay bầm pinh dương cọp bay thưa nữ pư là o ấy pư là o đấy nhôm nhiệt sa thu sập bà rọt đằng lai trang puông dương thưa ban dương bầm pinh ban đập pê là dương nơi rùa tê nhôm nòng ca na để dương phật ở luật chỉ vật từ hai từ cao nở ruộng từ cao pre từ cao đê để chan từ cao ở sô ca vậy nó cứ thà miền pel bầm pin nữ sự cái đây là miền pel bầm pin nữ bon của sol tiệt tề nó từ cao mau chìm mà nô nhiệt nhôm trong thưa tiền bàn nhiệt nhôm trong rạc xa sal dương ái rạc xa sal bàn ấy bờ từ cao không à ba giờ phum miền ở ruộng miền pret miền đê để chan miền là sô rồi cai giờ đàm nước mình ai thưa vây bàn lòi đôi chân ấy bàn trên nơi không pel về liều cả nó ạ ngày ni nhiệt nhôm đại trời chỉ crom nhiệt không nông miền phe để diêm miền côn miền chai miền crom nhiệt đồng cứ lúc ban bị cha ra na thật rồi ông pi nhôm luôn cầm hình cọt chạy than tới ở vây đây ở đông ở đầm và sao bồng phốt chia chùm nôn sầm rạp chun quát miên tay cá bồng pin bốn bồng pin của sòl không kê ra bồng pin bốn bồng pin của sòl để miên nè chạy than tới chẳng của sòl là dương trời thưa bốn là dương trời thưa miên pi không nô tì muối lúc ơi mua ta chia bản nạ cách rước của bốn đồng cò sọp nông bon chia bản nạ cách bon đồng cò sọp nó cứ thay dương riệp chom chặt chay bô chia sọp rư cọp sọp vừa dạng ná để tam tầm niêm tầm lóp của bầy nì nông nấu nhiệt nhôm đèn chia nhiều cất để vua miền ai ở đom lục chùm tiêu lục sray ốc ba sọ ốc ba dịch ca nhiệt mật phum phong là bong chuột kia nhiệt mật phum phong là bong là tây châu ruộng rồng lệch nữ Saman là tốc hai tha trồ rùm rùm lệch mẹ là nạ tốc nông nút trừ bầm pinh nơi cách buồn giàng tì muối tiền nè cứ ca trồ rùm rùm lệch trồ chạp mẹ phò tì pí bệ dạ về cha ca pôl piếc bầm pinh ca pôl piếc bì ruột bì xa ca pôl piếc lực tập chất ca pôl piếc thưa giang ná oi krom krua sa nơi sọp nó quạt bàn rồi sai ở bàn là hai là hỏi cha ẩm pí dịch cái đây sau bị pro nhiệt rồi bán chạy than để căn bạc lục khảm mục ở đal pel cách ti bay để nhiệt nhôm trời bầm pin trời thưa nó ăn thạ chạ để giá bầm pin ẩm pơ chiaប្រយោជន៍đôi nhiệt nhôm aiจะដំลูกជំទាវជឿនចូលរួមក្នុងកម្មវិធីបនបែនៅក្នុងថ្ងៃហ្នឹងអញ្ចឹងបានចូលរួមនមស្ការបានចូលរួមសមាទានសិលបានចូលរួមស្ដាប់ធម៌ទេសនាបានចូលរួមរៀបចំជួយចាត់ចែងផ្សេងហ្នឹងបានបំពេញជាបុណ្យជាកុសលហ្នឹងបន្ថែមទៀតហើយដល់ពេលចំណុចទី4គឺសមាណតាណាសមាណតាហ្នឹងគឺថាចូលរួមមកនឹងជាភាតរៈភាពជាបងជាប្អូនជាមីងជាពូជាក្មួយក្នុងការចូលរួមជួយចាត់ចែងក្នុងពិធីបុណ្យសពទោះបីជាមានខ្វះចន្លោះឬក៏ចន្លោះប្រហោងចំណុចកន្លែងណាមួយហ្នឹងគឺថាធ្វើយ៉ាងណាសូមឲ្យបុណ្យកុសលរបស់យើងនោះបានបំពេញបានជាប់លាប់
ក្នុងចំណុចទី2គឺតេខេណានុបទានតេខេណានុបទានហ្នឹងគឺថាម្ចាស់បុណ្យនឹងត្រូវធ្វើបុណ្យជូនញាតិរបស់យើងបាទក្នុងនាមជាភរិយាធ្វើបុណ្យជូនស្វាមីក្នុងនាមជាកូនត្រូវធ្វើបុណ្យជូនលោកឪពុកពីព្រោះបាត់អីថាលោកឪពុកឬក៏ស្វាមីគាត់ចែកឋានទៅហើយអញ្ចឹងចាប់ពីពេលដែលគាត់ចែកឋានទៅហ្នឹងកូនចៅក៏ដូចជាភរិយាមានភារកិច្ចគប្បីបំពេញបុណ្យបំពេញកុសលជូនគាត់ជាតេខេណានុបទានតេខេណានុបទានដែលញាតិញោមបានបំពេញដែលញាតិញោមបានធ្វើណែបានចូលរួមនមស្ការបានបុណ្យបានកុសលញាតិញោមបានសមាទានសិលបានបុណ្យបានកុសលញាតិញោមបានចូលរួមស្ដាប់ពធទេសនាបានបំពេញនៅកិច្ចផ្សេងមានសង្កតាតេខេណានុបទាននឹងជាដើមញាតិញោមបានបុណ្យបានកុសលហើយចឹងបុណ្យកុសលហ្នឹងថាញាតិញោមបានខ្លួនឯងហើយដើម្បីឲ្យបុណ្យកុសលនឹងបានដល់អ្នកដែលចែកឋានទៅក្នុងនោះមានញោមប្រុសនួនកំហេងដែលគាត់បានចែកឋានទៅថ្មីនេះញាតិញោមជាម្ចាស់បុណ្យក៏បីធ្វើនៅកិច្ចមួយបន្ថែមទៀតគឺឧទ្ទិសនកិច្ចឧទ្ទិសបុណ្យឧទ្ទិសកុសលនឹងជូនដល់ឲ្យគាត់ក្នុងបាលីលោកសម្ដែងថាអិទាំងវោញាតិណាំងហោតុសុខតាហន្តុញាតយោបុណ្យកុសលដែលខ្ញុំបានបំពេញបុណ្យកុសលដែលខ្ញុំបានធ្វើសូមឧទ្ទិសជូនដល់ញាតិរបស់ខ្ញុំមានលោកនួនកំហេងសូមលោកមកអនុមោទនាបុណ្យឲ្យបានដល់នៅសេចក្តីសុខចោះអញ្ចឹងយើងសន្សំបុណ្យបានហើយឧទ្ទិសបុណ្យកុសលនឹងជូនទៅឲ្យគាត់ទៀតនេះជាកិច្ចរបស់អ្នកនៅរស់ដែលត្រូវបំពេញត្រូវធ្វើក្នុងកាលដែលមានញាតិមិត្តគាត់ចែកឋានទៅកាន់ប្រាក់លោកខាងមុខដូច្នេះសូមញាតិញោមសាធុសប្បុរសតែជាម្ចាស់ទានគ្រប់រូបទាំងអស់ត្រេកអរក៏ដូចជាជ្រះថ្លាអនុមោទនានៅក្នុងធម្មទេសនានៅក្នុងវេលាឱកាសនេះហើយសូមលើកឡើងនៅមហាកុសលឧទ្ទិសជូនចំពោះញោមនួនកំហេងសូមឲ្យលោកបានអនុមោទនាបុណ្យហើយសូមបានទៅបរិសដ្ឋាននៅក្នុងសុគតិសួគ៌ឋានបាននៅសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តរ៍កំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនីអយ៉ាងធម្មទេសនានិដ្ឋិតាកិច្ចនិទានធម៌ទេសនាក្នុងវេលាគ្រាឱកាសនេះសន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំងដាក់មួយទៀតដាក់ពីរព្រះគុណនឹងចេញឆ្លាំងឆ្លៀតធរណាចង្អៀតចេញកែខៃវេញេចាយដោយឡែកចាយអង្គសង្ស័យបញ្ញាទន់ជ័យគុំស្ដាប់បានពីរុងសាច់ធွងល្អផ្លែកផ្លែកពីរុងពុនពេកគ្រប់សន្តានទោះបីហើយអ្នកលងងហើយគុំភ្ញាំងប្រានបានរួងអើយសាច់ធផ្អែមគ្មានព្រៀបនេះកាលសម្ដេចព្រះភគវី
ប្រាច់គង់តំមានប្រងប្រទីនព្រះធម៌អើយនាំសត្វអើយទៅនិមពៀនរាប់សែនម៉ឺនលានស្ទើរគ្មានសល់សូមអនុមោទនីអនុមោទនីអនុមោទនីបុណ្យជូនលោកមុនគំហែងលោកអើយអនុមោទនី ឧត្តមង្គេនវន្ទេបតបំសង្វរតមពុទ្ធេយោអលតាតោសាពុទ្ធោខម